ចំណែកអមជ្ឈមណ្ឌលបច្ចេកវិទ្យាហៅកាត់ថា ETC នៅរសៀលថ្ងៃទី6ខែធ្នូឆ្នាំ2022កន្លងទៅបានជួបអនុសរណៈនៃកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុនសង្ឃបូរី Human Made នៅក្នុងគោលបំណងដើម្បីកែលម្អប្រព័ន្ធអ៊ីនធឺណិតកាត់បន្ថយហានិភ័យផ្សេងផ្សេងនិងបង្កើនភាពចាស់ទុំនៃ Digital នៅកម្ពុជាឲ្យកាន់តែប្រសើរឡើងថែមទៀត ពិធីជាអនុស្សរណៈនៃការព្រមព្រៀងធ្វើឡើងការិយាល័យទី6ខែធ្នូដោយមានការអញ្ជើញចូលរួមពីលោកលឹមដារ៉ារ៉ិតនាយកប្រធានបទរបស់ក្រុមហ៊ុន AUPP Co Ltd និងលោកយ៉ាលឹមចាវិតមូហាម៉េតអម៉ៃស្ថាបនិកក្រុមហ៊ុន Home Manet មជ្ឈមណ្ឌលបច្ចេកវិទ្យា ATC បង្កើតសម្ព័ន្ធភាពជាយុទ្ធសាស្ត្រជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យាឈៀនមុខគេទាំងក្នុងប្រទេសនិងក្នុងតំបន់ដើម្បីជំរុញរវិណវឌ្ឍថ្មីនៅកម្ពុជា លើពីនេះមជ្ឈមណ្ឌលបច្ចេកវិទ្យាក៏មានជាកម្មវិធីបណ្ដោះបណ្ដាលផ្នែកគ្រប់គ្រងប្រតិបត្តិនៅក្នុងភៀបជាអ្នកដឹកនាំផងដែរដោយឡែកក្រុមហ៊ុន HomeMan Made គឺជា Platform វិភាកតិនន័យដើម្បីជាជំនួយក្នុងការសម្រេចចាត់ប្រកបតដកការទទួលខុសត្រូវក្នុងនោះគឺក្រុមហ៊ុនបានបង្កើតឡើងក្នុងឆ្នាំ2018ហើយមានទីស្នាក់ការកណ្ដាលនៅប្រទេសសង្ហបុរីនិងមានដំណើរការនៅទូទាំងហុងកុងហ្វីលីពីននិងឥណ្ឌា កិច្ចខិតខំប្រឹងប្រែងទំនើបកម្មឌីជីថលបាននាំឲ្យមានការផ្ដុកតិនន័យនៅក្នុងវិស័យឧស្សាហកម្មដែលមានដូចជាវិស័យសុខាភិបាលធនធានគាការប្រារព្ធទឹកភ្លើងនិងរដ្ឋាភិបាលប៉ុន្តែវិស័យទាំងនេះសួតតែប្រឈមនឹងបញ្ហាតិនន័យ ATC នឹងចូលរួមជាមួយនឹងក្រុមហ៊ុន Human Made ដើម្បីបង្កើនប្រសិទ្ធភាពនិងតិនន័យឆ្លាតវៃអាចឧស្សាហ៍ក្នុងការសម្រេចចិត្ត និងតាមដានដំណេញដាមួយក្នុងជួររដ្ឋភិបាលវិស័យឯកជនរបស់កម្ពុជាសុមេចាថា ATC ជាស្ថាប័នមួយរបស់សាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញត្រូវបានគេរំពឹងថាបានផ្ដល់នៅវេទិកាមួយសម្រាប់ការចាប់ផ្ដើមអាជីវកម្មផ្នែកបច្ចេកវិទ្យាសាជីវកម្មនិងអ្នកជំនាញដើម្បីបង្កើតដំណ ্লাই និងបើកជំហរសកលនុពល ATC នឹងក្លាយជាទីកន្លែងដែលប្រមូលផ្តុំដោយធនធាននិងធាតចូលមានការណែនាំឬក៏អនុសាសន៍ផ្សេងៗតែមានសារៈសំខាន់ក្នុងការចាប់បានអាជីវកម្មបច្ចេកវិទ្យាសម្រាប់ក្រុមហ៊ុនទាំងឡាយដែលបានជ្រើសរើសប្រទេសកម្ពុជាមានទីតាំងវិទ្យយកដើម្បីរួមចំណែកដល់ការផ្លាស់ប្តូរសេដ្ឋកិច្ចឌីជីថលនៅកម្ពុជា សម្រាប់កម្ពុជានិងកូរ៉េចោះអនុស្សរណៈយោគយល់គ្នាលកិច្ចសហការនិងពង្រឹងវិស័យពុនដាការចោះអនុស្សរណៈយោគយល់គ្នាធ្វើឡើងក្រោមវត្តមានរបស់ឯកឧត្តមកុងវិបុលរដ្ឋមន្ត្រីព្ររតិភូអមលោករដ្ឋមន្ត្រីនិងជាព្ររតិភូរិរដ្ឋថាវិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពុនដានិងឯកឧត្តមគីមឆាងគី អគ្គនាយកនៃរដ្ឋបាលសារពើពន្ធនៃសាខាធិរណៈរដ្ឋកូរ៉េនៅថ្ងៃទី6ខែធ្នូឆ្នាំ2022ការចកអនុស្សរណៈយោគយល់គ្នាបដោតលើកត្តាសំខាន់សំខាន់ពាក់ព័ន្ធវិស័យពន្ធដាររូមៀនកិច្ចសហប្រតិបត្តិការបំផែនលើការអានវត្តកិច្ចប្រ ोम ប្រៀងពង្រឹងការផ្លាស់ប្តូរព័ត៌មានការផ្ដាល់នៅវែកបណ្ដុំបណ្ដាលសម្រាប់មន្ត្រីពន្ធដារក្នុងគូបំណងធ្វើឲ្យប្រសើរឡើងក្នុងការគ្រប់គ្រងប្រព័ន្ធ ប្រកបដោយប្រសិទ្ធភាពនិងសមត្ថភាពក្នុងការគ្រប់គ្រងពុនដាការរៀបចំសិក្ខាសាលាជាប្រចាំដោយអគ្គនាយកកឋានពុនដាដើម្បីជួយឲ្យធូរៈជនកូរ៉េដែលប្រកបធូរៈកិច្ចនៅកម្ពុជាបង្កើនការយល់ដឹងអំពីកតាបកិច្ចនិងអដិលោមភាពពុនដោយក្នុងនោះអគ្គនាយកកឋានពុនដាមានតំណែងជាអ្នកសិក្សាពិបត្តិរបស់រដ្ឋបាលសាធិពុននៃសាធារណរដ្ឋកូរ៉េ លើផ្នែកបច្ចេកវិទ្យាព័ត៌មានដូចជា Artificial Intelligence និង Big Data ជាដំណពពន់វិស័យឌីនេះកម្ពុជានិងសាធារណរដ្ឋកូរ៉េបានចុះហត្ថលេខាលិខិតព្រមព្រៀង DTA ដោយជោគជ័យលើការចុះហត្ថលេខាចាប់ដើមពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019ដល់ថ្ងៃទី1ខែមករាឆ្នាំ2022កិច្ចព្រមព្រៀងទ្វេភាគីនេះ បាននាំមកនៅផលប្រយោជន៍យ៉ាងច្រើនទៅដល់អ្នកដែលជួបពុននិងអ្នកវិនិយោគនៃប្រទេសទាំងពីរបច្ចុប្បន្នក្រុមហ៊ុនកូរ៉េចំនួន19នៅព្រះរាជាណាចក្រកម្ពុជាបានកំពុងធ្វើបានអត្ថប្រយោជន៍ពី DTA ហើយលើសពីនេះទៀតមានក្រុមហ៊ុនកូរ៉េជាច្រើនបានបន្តស្នើសុំអត្ថប្រយោជន៍ពី DTA កិត្តិកម្មខෛវិការឆ្នាំ2022សរុបមានចំនួន36សំណើ